រស់នៅបែបអណ្ដើកយឺតប៉ុន្តែទៅដល់ជោគជ័យនៅក្នុងពិភពលោកដែលអ្វីៗទាំងអស់ប្រណាំងនឹងពេលវេលាអ្នកណាលឿនគេថាជាអ្នកឈ្នះអ្នកណាយឺតម្ដងម្កាលត្រូវបានគេមើលថាជាមនុស្សដើរមិនទាន់គេប៉ុន្តែធម្មជាតិបង្រៀនយើងជាន័យថាភាពយឺតមិនមែនមានន័យថាបរាជ័យហើយអណ្ដើកគឺជាមេរៀនដ៏ច្បាស់បំផុតយឺតប៉ុន្តែមិនឈប់ដើរអណ្ដើកមិនរត់មិនប្រជែងជាមួយអ្នកណាមិនបង្ហាញសមត្ថភាពប៉ុន្តែអណ្ដើកដើររៀងរាល់ថ្ងៃជំហានតូចៗដដែលៗមិនអស្ចារ្យប៉ុន្តែមិនថយក្រោយជីវិតក៏ដូចគ្នាអ្នកដែលជោគជ័យមិនចាំបាច់លឿនប៉ុន្តែត្រូវមិនបោះបង់ការដើរយឺតប៉ុន្តែមានភាពមាំមួនអណ្ដើកមានស្នូកមិនមែនដើម្បីអួតប៉ុន្តែដើម្បីការពារខ្លួនមនុស្សដែលដើរយឺតភាគច្រើនមានពេលគិតមុនធ្វើខកខានតិចឈឺហើយចាំភាពមាំមួនភាគច្រើនកើតពីការប្រមូលផ្ដុំបន្តិចម្ដងបន្តិចម្ដងមិនមែនពីការរត់បំបោលទៅមុខដោយមិនមើលផ្លូវនោះទេយឺតប៉ុន្តែទៅដល់គោលដៅមនុស្សជាច្រើនប្រើជីវិតប្រញាប់ប្រញាប់រៀនប្រញាប់ធ្វើការប្រញាប់ជោគជ័យរហូតភ្លេចសួរខ្លួនឯងថានេះជាគោលដៅដែលយើងចង់ទៅពិតពិតឬទេអណ្ដើកមិនប្រញាប់ប៉ុន្តែដឹងច្បាស់ថាខ្លួនឯងកំពុងទៅណាដូច្នេះវាមិនងាយវង្វេងផ្លូវយឺតមិនមែនជាចំណុចខ្សោយកុំខ្មាស់អៀនបើជីវិតអ្នកមិនទាន់ទៅដល់ណាកុំមើលងាយខ្លួនឯងត្រឹមតែព្រោះមិនទាន់មានផ្ទះមិនទាន់មានឡានមិនទាន់មានឈ្មោះល្បីបើថ្ងៃនេះអ្នកនៅតែដើរអ្នកនៅតែមិនចោះចាញ់នៅតែអភិវឌ្ឍខ្លួនបន្តិចម្ដងបន្តិចម្ដងអ្នកមិនបាច់ចាញ់អ្នកណាទេអ្នកគ្រាន់តែប្រើប្រាស់ជីវិតបែបអណ្ដើកសរុបមកពិភពលោកប្រហែលជាសរសើរខ្លាឃ្មុំសរសើរកណ្ដុរឬទន្សាយប៉ុន្តែពិភពលោកត្រូវការអណ្ដើកច្រើនជាងព្រោះអណ្ដើកទៅដល់ខ្សែជ័យជំនះពិតប្រាកដយឺតបាននឿយហត់បានអស់សង្ឃឹមបានតែកុំឈប់ដើរព្រោះជោគជ័យមិនដែលរត់គេចពីមនុស្សដែលមិនព្រមបោះបង់នោះទេ មើលផ្លូវទៅអឺអញជឿអញហើយជឿហើយមើលផ្លូវហើយផ្លូវនេះបត់កើតស្អាតជាងគេឲ្យបត់ណាហើយមើលប្រាប់ផ្លូវឯងទៅអឺហើយណែផ្លូវទៅណែអឺមើលមើលនេះមើលមើលហើយផ្លូវចឹងខ្ញុំជិះទៅមិនហើយនេះផ្លូវផ្លូវវាឲ្យខ្ញុំទៅនេះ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 ផ្លូវដែលវាឲ្យខ្ញុំទៅមើលទាំងអស់នេះមើលទម្រង់ផ្លូវរបស់ខ្ញុំជិះមិនអឺនោះខ្ញុំទឹកដីនៅមុខនោះអឺអញជឿឲ្យ Google ឯងសុទ្ធដើម្បីធ្លាប់តែធ្លាប់តែលើគេថាឥឡូវជុំឯងធ្លាក់អូធ្លាក់បន្លាយចាក់ស្រែនេះអើយអូយនេះតែគាត់ព្រមវិខិតទាញឲ្យមកឃើញតែភាពស្អាតនេះអាថ្ងៃនេះផ្លិចនេះអូយមើលនេះ